ពន្យល់ពីរបៀបនៃការស្នើសុំដើម្បីឲ្យនិយាយទៅមានជាការស្នើសុំអីទេបងប្អូនជាការដាក់ចំណាប់អារម្មណ៍និងជាការចំណាប់អារម្មណ៍ទៅលើ tool រលុយទៅលើតម្រងរលុយរបស់ក្រុមហ៊ុន Facebook ណាក្រុមហ៊ុន Pay ណាអញ្ចឹងយើងចូលទៅក្នុងតម្រងរបស់យើងមកនេះកន្លែងចូលតាណាក៏បានដែរបងប្អូនអញ្ចឹងយើងចង់ចូលទៅស្នើ page មួយណាយើងចូលដែរនេះខ្ញុំស្នើ page នេះដោយសារញ៉ាំទៅអត់ស្នើទេអញ្ចឹងយើងចូលទៅនេះចឹងយើងចូលហើយចូលមក profile យើងកន្លែងនេះក៏បានចូលមកកន្លែងនេះក៏បានបងប្អូនយើងចូលទៅស្នើកន្លែងណាក៏បានដែរស្រេចតែយើងអញ្ចឹង page ខ្ញុំខ្ញុំខានផុសយូរហើយវាធ្លាក់នឹងអញ្ចឹងបងប្អូនចាំមើលថានេះកន្លែងនេះមិនបាច់ឆ្ងល់អីទេបងប្អូនអត់មានប្រយោជន៍អីទេនេះនេះកន្លែង follow របស់យើងអញ្ចឹងពេលដែល page យើងខានផុសយូរធ្លាក់ឬក៏យើងផុសដែរអត់ឡើងវាចេញតម្រងដូចម្ដេចចាំមើលវាចេញតម្រងកន្លែង tool របស់វាណាហ្នឹងបងប្អូនចាំមើលយកអស់មកក្រោមទៀតមកយើងចូលមើល recommend ចូលមើលអីទៅក្រែងចាប់ក្រែងបញ្ហាអីណានឹងអត់មានបញ្ហាទេចឹងយើងចូលមកថែរបស់យើងនេះពេលយើងចូលដល់កន្លែងរលុយរបស់យើងណាអ្នកបងប្អូនឃើញបែបនេះទេនឹងបែបនេះគឺ page យើងខានផុសយូរនឹងខានផុសយូរមួយសប្តាហ៍ពីរសប្តាហ៍ឬក៏ពីរបីខែតែយើងខានផុសយូរឬក៏ page ទុកចោលណាតែ page នេះយើងយកប្រាប់ប្រាប់បានធម្មតាទេបងប្អូនដោយសារ page យើង original ចឹងយើងចូលទៅតម្រងរលុយរបស់យើងបងប្អូនមើលកន្លែងនេះណាតម្រងរលុយរបស់យើងបងប្អូនខ្លះតាន់ចេះឆែកទៀតនេះកន្លែងមុនថែនេះឆែកបានច្រើនកន្លែងណានឹងចឹងតម្រងរលុយរបស់យើងគឺ content monetization នឹងយើងផុសបានច្រើនរលុយបានគ្រប់តម្រងណាយើងចូលកន្លែងនេះមើលបងប្អូនចាំឈ្មោះនេះអានេះគេហៅថា CM ណានឹង CM content monetization ឬក៏ 3 in 1 ណាចឹងយើងចូលទៅដាក់ចំណាប់អារម្មណ៍អញ្ចឹងទាក់ទងនឹងការចូលទៅដាក់ចំណាប់អារម្មណ៍បងប្អូនដាក់ខ្មែរក៏បានដែរនឹង I'm interested នឹងកន្លែងនេះយើងចុចតែពាក្យនេះមួយក៏បានដែរអ្នកបងប្អូនចូលឃើញពាក្យថា optional នឹង optional មានន័យថាយើងដាក់ក៏បានយើងអត់ក៏បាននឹង let you know why you think you should be eligible for this program នឹងអញ្ចឹងឲ្យគេដឹងថាហេតុអីក៏យើងមានចំណាប់អារម្មណ៍សម្រាប់ឲ្យគេដាក់ eligible មកលើ page យើងណានឹងអនុញ្ញាតឲ្យយើងរកលុយរកអីណាអញ្ចឹងយើងត្រូវដាក់ចំណាប់អារម្មណ៍ឲ្យគេតែកាលយើងចង់ដាក់ក៏បានចង់អត់ក៏បានតែខ្ញុំដាក់ចោលទៅយើងដាក់អក្សរខ្មែរបដទៅដោយសារយើងជាខ្មែរហើយក្រុមហ៊ុនគេក៏ស្គាល់ភាសាខ្មែររបស់យើងដែរមានថាគេ support ភាសាខ្មែរយើងរួចរាល់ហើយនឹងនៅតែប្រទេសទេដែលមិនទាន់ពេញសិទ្ធិ100%យើងសេណាបងប្អូនអញ្ចឹងជាទូទៅយើងបំពេញតែប៉ុណ្ណឹងបានហើយបងប្អូនបំពេញឲ្យច្រើនទេបំពេញតែប៉ុណ្ណឹងបានហើយណាចឹងជាដំបូងខ្ញុំសូមគោរពជម្រាបសួរដល់ក្រុមការងាររបស់ក្រុមហ៊ុនមេតាមេតាវើណាខ្ញុំមានចំណាប់អារម្មណ៍ទៅលើទម្រង់រកលុយរបស់របស់អ្នកហើយខ្ញុំក៏ចង់ស្វែងយល់ហើយខ្ញុំក៏បានស្វែងយល់អំពីច្បាប់និងគោលការណ៍របស់ក្រុមហ៊ុននិងការផលិតវីដេអូជាកម្មសិទ្ធិបញ្ញាផ្ទាល់ខ្លួនរបស់ខ្ញុំដែរពួកយើងសង្ឃឹមថាក្រុមហ៊ុននឹងឆាប់ទម្លាក់ការរកលុយដល់ពួកខ្ញុំនៅពេលដល់ខ្លីខាងមុខសូមអរគុណតែប៉ុណ្ណឹងបានបងប្អូនយើងចុច interest ទៅយើង submit ណា submit ចំណាប់អារម្មណ៍មកយើងទៅចឹងប៉ុណ្ណេះបងប្អូនអត់មានធ្វើអីទៀតទេចប់ប៉ុណ្ណឹងឯងបងប្អូនចប់ប៉ុណ្ណឹងមានធ្វើអីទេយើងអត់មានធ្វើអីទេយើងចេញក្រៅវិញបងប្អូនអាកន្លែងនេះយើងផុសយូរទៅវាឡើងវិញធម្មតាយើងអាសាឆែកមើលនេះឆែកមើលនោះទៅណានេះការឆែកមើលមានអីទេបងប្អូនមានតែប៉ុណ្ណឹងប៉ុណ្ណឹងឯងមានអីច្រើនទេហ្នឹងមានអីច្រើនในការឆែកមើល page ហ្នឹងគឺល្អ admin របស់យើងហើយប៉ុណ្ណឹងបងប្អូននេះ recommend របស់យើងពេលយើងធ្វើវីដេអូមិនល្អមិនអីក្រុមហ៊ុនវាចាប់នៅកន្លែងនេះអញ្ចឹងយើងចូលត្រឡប់ចោលអ្វីដែលវាខុសគោលការណ៍ខុសអីណាហ្នឹងហើយការឆែក page របស់យើងមានច្រើនកន្លែងចូលកន្លែងនេះស្រេចក៏បានដែរមិនត្រក្រមទេមុនកន្លែងនេះមិញពេលយើងបញ្ញត្តិអារម្មណ៍ហើយវាលុតខ្មៅអញ្ចឹងបងប្អូនអត់មានបញ្ហាទេនឹងយើងចុចរួចហើយនឹងយើងចង់ learn មក learn មកមានថារៀនបន្តបន្តទៀតយើងរៀនមួយក្រុមហ៊ុនគេទៅក្រុមហ៊ុនគេបង្ហាញអីខ្លះដល់យើងយើងក្រុមហ៊ុនគេតម្លាក់នឹងលឹងទាំងអស់នេះគោលការណ៍អីកន្លែងណាកន្លែងណាណាចឹងកន្លែងនេះគេប្រាប់ដូចព័ត៌មានខ្ញុំប្រាប់ចឹងទី31ខែ8ហ្នឹងក្រុមហ៊ុនវាដក in-stream ad ចាញ់ចឹងវារួមបញ្ចូល3 in 1នឹងគោលការណ៍ច្បាប់ដែលខ្ញុំតែងតែស្វែងយល់ហើយយកមកបរៀនបងប្អូនយើងណាគឺនៅកន្លែងនេះឯងនៅកន្លែងនេះឯងកន្លែងបងប្អូនដែលខ្ញុំតែងយកមកបរៀនអីណាគឺខ្ញុំស្រាវជ្រាវពីកន្លែងហ្នឹងឯងហ្នឹងចាំបងប្អូនមានបញ្ហាចង្អល់អីទៀតយើងចាំជួបគ្នាវីដេអូក្រោយឬក៏តែប៉ុណ្ណឹងគេយល់ហើយប្រយោជន៍បងប្អូនមួយទៀតទៅក្នុងការ invite ណាណា invite គេចូលមក like page អីយើង invite បានបងប្អូនកន្លែងនេះណានឹង invite បានចឹងវីដេអូយើងមានតែប៉ុណ្ណឹងបងប្អូនមានបញ្ហាមានចង្អល់អីជួយ comment មកហើយជួយ follow page នេះអ្នកមួយផង page ទូចចោលទេកុំតែចង់យកមកប្រើប្រាស់វិញតន័យខ្លះខ្លះណាបើយើងអត់វីដេអូទេយើងផុសរូបផុសអីមកបងប្អូននេះ page ទូចចោលនេះផុសរូបផុសអីទេធ្វើលេងធ្វើលេងបងប្អូនយើងធ្វើ page យើងកុំរំពឹងទៅលើវាខ្លាំងពេក page ឬ YouTube បងប្អូនយើងធ្វើកុំរំពឹងតែយើងធ្វើរងហើយយើងបែករំពឹងរងចាំវាទេនឹងដល់វគ្គវាមកវាមកហើយនឹងដល់វាអត់ក៏អត់ដែរចាំបងប្អូនត្រូវតែធ្វើល្អល្អខ្លួនយើងទៅបរិងសមត្ថភាពខ្លួនយើងទៅតែយើងធ្វើកុំចង់បានយើងធ្វើធ្វើទៅគោលដៅយើងដឹងតែបានដែរតែយើងកុំចង់បានកុំមានអារម្មណ៍ថាមិនក៏ក្រធ្លាក់ម្លេះមិនក៏គេមិន follow អីមិនក៏អីហ្នឹងតើគេធ្វើវីដេអូគេពេញចិត្តយើងគេ follow ឲ្យបងប្អូនបាច់ភ័យទេកន្លែងហ្នឹងចាំបងប្អូនព្យាយាមធ្វើតែវីដេអូល្អៗទៅអរគុណច្រើន។